ឲ្យបាយហូបថ្ងៃនឹងអស់ស្អែកជូអស់អស់លិញភ្លេចគុណតែបើឲ្យចំណេះដែលលឺចាស់ចាស់ថាអញអត់ឲ្យត្រីទេអញឲ្យសន្ទូចដែលលឺយ៉ាងហ្នឹងបណ្ដោះអ្នកដឹកនាំបន្តវិញសូមឲ្យអ្នកគ្រប់គ្រងទាំងអស់គ្រប់ឋានានុក្រមមានស្មារតីនឹងមានស្មារតីល្អណាស់នៅពេលដែលបណ្ដោះបដាលបណ្ដោះបដាលដែលលឺថាទៀនមានពីរដែលលឺហ៎ទៀនមិនមែនទៀនក្រហមទៀនសទេណាទៀនតោស្អាណូតោស្អៀហ្នឹងមិនស្អៀវែងណាស្អាបាទគេថាតោស្អៀទៀនណូទៀននឹងមានពីរទី1លុយកាក់ប្រកាសការឧបត្ថម្ភផ្សេងដើម្បីចំណីចំណុកដើម្បីឧបករណ៍សុភារៈប្រើប្រាស់ហ្នឹងជាទៀន1គេហៅជាទៀន1ឱកាសឲ្យមួយទៀតឲ្យដែលប្រកបដោយតម្លៃហើយមានកិត្តិយសល្អមែនតើនឹងគឺឲ្យចំណេះដឹងឲ្យការអប់រំឲ្យការកែលម្អមានន័យណាស់ឲ្យបាយហូបថ្ងៃនឹងអស់ស្អែកជូអស់អស់លិញភ្លេចគុណតែបើឲ្យចំណេះដែលលឺចាស់ចាស់ថាអញអត់ឲ្យត្រីទេអញឲ្យសន្ទូចដែលលឺយ៉ាងហ៎ច្បាស់លាស់ហើយដូច្នេះមេនណាក៏ចង់មានអំណាចដែរចង់មានអធិបុលដែរក៏ប៉ុន្តែអត់ចេះសាំងសូមឲ្យមានស្មារតីសាំងអំណាចខ្លួនតាមរយៈការបង្រៀនខ្ញុំសូមជម្រាបសង្គមណាមិនដឹងឯងសង្គមខ្មែរដឹងគុណគ្រូរលឹកគុណគ្រូឲ្យតែធ្វើអីនឹកឃើញគុណគ្រូរហូតបើបានបង្រៀនគេហើយគេគោរពហើយគេដឹងគុណគ្រូនេះយើងមើលរាល់ថ្ងៃសូម្បីតែឈឺហ្នឹងអត់មានគ្រូសោះហ្នឹងក៏អូខុសគ្រូបាត់ជាយនេះតើទៅពេលខ្ញុំបរិញ្ញដល់វាឈឺខុសគ្រូបាត់ជាយអូទៅស្ដែងទៅព្រេនងាប់បដ້ອຍអើណែគ្រូជាមនុស្សដែលគេគោរពដែលគេស្រឡាញ់ដែលគេពេញចិត្តចឹងបើយើងបានធ្វើមេគេហើយឲ្យទៅជាគ្រូដែរតើមានអំណាចបាទមានអធិបុលបាទចឹងបដូរពាក្យសម្ដីអាក្រក់កាយវិការអាក្រក់នាំគេឲ្យចម្រើនគឺធ្វើឲ្យគេដឹងខ្លួនគេថានាំអញទៅរកសេចក្ដីចម្រើនទៅកុំឲ្យសោកហើយចឹងអានោះគេឲ្យស្មារតីគឺរលឹកណាចាំដោយ Home Location ដំណើរពីអាជីវកម្មជាម្ចាស់ទៅជាម្ចាស់អាជីវកម្មនិងសហការឧបត្ថម្ភដោយ High Five Printing and Production ជាក្រុមហ៊ុនដែលបម្រើសេវាកម្មបោះពុម្ពលើសម្ភារៈ Marketing គ្រប់ប្រភេទបងប្អូនមានតម្រូវការសូមទំនាក់ទំនងមកលេខ0997701144